camera okay tan nak khen khom dai te morning san chan su sdey nak tang ang khnia chmua robas khom keu san chan khom che tu ang robas san chan thai ni khom nang banghai lok neak ne hanum pang chupon da lo muay ឥឡូវនេះខ្ញុំនឹងនាំលោកអ្នកទៅរកសិនចាទាំងអស់គ្នាតទៅលោកអ្នកអាចទៅតាមផ្លូវមហាវិថីព្រះនរោត្តមខាងត្បូងពីវិមានឯករាជ្យនេះគឺជាផ្លូវ294បត់ឆ្វេងនៅកាច់ជ្រុងនេះហើយបន្តមកទៅត្រង់ប្រហែល100ម៉ែត្រខាងមុខនៅទីនេះតោះចូលទៅក្នុងទាំងអស់គ្នា Hello ហើយនៅទីនេះមាននំប៉័ងប៉ុន្មានប្រភេទចាពួកយើងគឺមាននំប៉័ង45ប្រភេទអូច្រើនណាស់ប៉ុន្តែអ្នកអាចរកមួយដែលអ្នកគុំចិត្តបានអ្វីគ្រប់យ៉ាងនៅទីនេះគឺថ្មីព្រោះពួកយើងធ្វើវាជារៀងរាល់ព្រឹកខ្ញុំយល់ហើយតែអ្នកបើកហាងនៅម៉ោងប៉ុន្មានដែរពួកយើងចាប់បើកនៅម៉ោង7ព្រឹករហូតដល់ម៉ោង3រសៀលអូល្អខ្លាំងណាស់អញ្ចឹងចាំជួបគ្នានៅលើក្រោយទៀតបាយបាយ